សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាទៀតហើយនៅក្នុងវីដេអូនេះបានមកធ្វើម្ហូបនឹងថ្ងៃចូលធ្វើម្ហូបម្ដងមើលឲ្យឆ្ងាញ់ខុសទោះយ៉ាងណាបងប្អូនកុំប្រកាន់នឹងថ្ងៃនេះគ្មានម្ហូបអីអស្ចារ្យទេគឺមកធ្វើម្ហូបបាទគឺពីរបៀបចំហុយពងពងត្រីជាមួយនឹងពងទាហើយនឹងសាច់ជ្រូកបាទហើយរបៀបធ្វើគឺងាយទេបាទនៅលើអេក្រង់នឹងមានស្រាប់បងប្អូនសេវទុកមកឆាច់ទៅនឹងហើយមានអីបាក់មើលទេហើយយើងធ្វើក៏លឿនទៀតអត់មានគ្រឿងផ្សំអីញ៉ៃច្រើនទេបាទគឺមានតែពងត្រីពងទាបាទសាច់ជ្រូកឯហ្នឹងធំជាងគេហើយក្រៅពីហ្នឹងមានស្ករប៊ីចេងខ្ទឹមម្រេចអីចឹងទៅតាមចំណង់ចំណូលចិត្តបងប្អូនចឹងទៅណាបាទចាប់ដើមដំបូងយើងយកសាច់ជ្រូកយើងមកលាងទឹកឲ្យស្អាតហើយហាន់វាជាចំណិតតូចៗចឹងទៅដើម្បីច្រាំទៅឆាប់រួចអូខេឥឡូវយើងចាប់ដើមច្រាំវាបាទយើងច្រាំវាកុំឲ្យម៉ត់ពេកបងប្អូនបាទម៉ត់ពេកវាអត់សូវឆ្ងាញ់ឯហ្នឹងអញ្ចឹងយើងដាក់ឲ្យវារៀងមានដុំបន្តិចណាដល់ពេលឆ្អិនទៅពេលដែលយើងដួសមកញ៉ាំវាមានដុំសាច់ជ្រូកបាទមានដុំខ្លាញ់ដុំសាច់ក្រហមអីចឹងទៅវាឆ្ងាញ់បាទបើយើងច្រាំម៉ត់ពេកវាទៅដូចជាខ្ទេចពេកវាអត់ល្អមើលផងដែរហ្នឹងហើយការនិយាយស្ដីវិញក៏លយទៀតអ្នកបញ្ចូលសម្លេងនេះអត់ទាស់ហើយបាទបងប្អូនបាទកុំប្រកែប្រកាន់ហ្នឹងត្រឹមតែរៀនលើកទី1ទេនិយាយទៅវាអាចនឹងជាប់មាត់ខ្លះអញ្ចឹងបងប្អូនកុំប្រកាន់ហ្នឹងហើយម្ហូបមួយមុខនេះខ្ញុំប្រើសាច់ជ្រូកចំនួន2ខាំហើយនឹងប្រើពងទា3គ្រាប់ផ្អកពងត្រីវិញចំនួន1ខាំបាទអញ្ចឹងខ្ញុំធ្វើជាលក្ខណៈតិចតួចទេបាទនេះគឺជាពងត្រីទៅទិញមកពីផ្សារមិញចំនួន1ខាំបាទឥឡូវយើងដាក់ចូលក្នុងចានបាទ1ខាំនោះយើងដាក់ទាំងអស់ហ្មងក៏បានដែរបងប្អូនបាទសម្រាប់បងប្អូនតែកុំដាក់ច្រើនពេកហ្នឹងហើយអាហ្នឹងវារៀងប្រៃតិចហ៎បងប្អូនហ្នឹងហើយឥឡូវយើងគោះពងទាដាក់ចូលមកខ្ញុំប្រើពងទាចំនួន3គ្រាប់បាទយើងដាក់ហើយយើងចាប់ផ្ដើមកូរវាឲ្យស្ទប់ចូលគ្នាមកហ្នឹងហើយយើងកូរមិចវាឲ្យចូលម៉ត់ស្មើគ្នាមកកុំឲ្យមានជាប់ដុំពងទាដោយពងទាពងត្រីដោយពងត្រីហ្នឹងហើយនេះប៊ីចេងបាទយើងដាក់ប៊ីចេងចូលបាទបន្តមកទៀតយើងដាក់ស្ករបាទនេះគឺស្ករដែរខ្ញុំដាក់ប្រើរៀងស្កររៀងច្រើនតិចព្រោះអីពងត្រីវារៀងប្រៃបាទបើសិនជាយើងមិនដាក់ស្ករច្រើនទេវាអាចនឹងប្រៃខកហ្នឹងហើយពងត្រីចំនួន1ខាំនេះខ្ញុំដាក់ចិត្តអស់ហើយហ្នឹងនៅសល់តែបន្តិចទេបាទឥឡូវយើងចាប់ដើមកូរវាឲ្យលាយចូលគ្នាអស់មកម្ហូបមួយមុខនេះងាយស្រួលធ្វើណាស់បងប្អូនបាទយើងមិនចាំបាច់ទៅរកគ្រឿងឯណាឆ្ងាយទេបាទយើងត្រឹមមានតែពងទាហើយនឹងពងត្រីតិចមកយើងអាចធ្វើបានបាទហើយសម្រាប់បន្លែវិញយើងមានបន្លែដាំនៅផ្ទះខ្លួនឯងគឺងាយស្រួលបាទមានត្រសក់មានត្រោបឬបន្លែច្រើនមុខទៀតតាមតែបងប្អូនចូលចិត្តបាទឥឡូវយើងធ្វើការដោមខ្ទឹមដាក់ថែមបាទនេះយើងប្រើខ្ទឹមសចំនួន3-4កំពឹសហ្នឹងហើយឥឡូវយើងដាក់ចូលគ្នាហើយកូរវាចូលគ្នាមកបន្តមកទៀតយើងដាក់សាច់ជ្រូកដែលយើងច្រាំរួចហ្នឹងយើងដាក់ចូលមកបាទហើយឥឡូវយើងចាប់ដើមច្របល់វាចូលគ្នាឲ្យសព្វបាទយើងសំខាន់យើងកូរវាឲ្យបែកឲ្យម៉ត់ចូលគ្នាមកបងប្អូនបាទកុំឲ្យទុកឲ្យនៅដុំអាក្រក់មើលបាទហើយពេលយើងចំហុយទៅវាអត់ល្អមើលឥឡូវយើងកូរវាឲ្យសព្វមកហើយឥឡូវបន្លែយើងត្រៀមចាំរួចហើយយើងលាងយើងអីរួចហើយនៅចាំតែឆ្អិននេះចាត់ការហ្មងសម្រាប់ម្ហូបមួយមុខនេះយូរយើងធ្វើម្ដងវាឆ្ងាញ់គួរសមដែរបងប្អូនបាទបើសិនជាយើងចេះតែស្លថ្ងៃមិនដឹងថាធ្វើម្ហូបអីដល់ពេលយើងធ្វើសាច់រាល់ថ្ងៃត្រីរាល់ថ្ងៃអញ្ចឹងទៅវាទលាន់រាល់ថ្ងៃអញ្ចឹងយើងធ្វើអញ្ចឹងខ្លះទៅវាអត់សូវទលាន់បាទវាប្លែកណាបងប្អូនបាទមានបន្លែមានលក់អីសពគ្រប់អញ្ចឹងទៅហើយចំណែកនេះវិញគឺជាស្បែកជ្រូកដែលយើងលើយចេញពីសាច់ច្រាំមិញបងប្អូនបាទអញ្ចឹងយើងយកវាមកកាត់ជាកង់ដុំមកបាញ់ច្រាំតែអានឹងយើងដាក់អញ្ចឹងវាល្អបាទពេលយើងញ៉ាំទៅវាឆ្ងាញ់ណាស់ស្បែកហ្នឹងឆ្ងាញ់ណាស់ពេលឆ្អិនទៅហើយនេះស្លឹកខ្ទឹមបាទស្លឹកខ្ទឹមដាក់រៀងច្រើនតិចមកបងប្អូនតែឥឡូវខ្ញុំទិញមកបានតែប៉ុណ្ណឹងអ្នកលក់ចិត្តអាក្រក់ឲ្យមកតែប៉ុណ្ណឹងស្លឹកខ្ទឹមហ្នឹងយើងមិនចាំបាច់កូរវាឲ្យទៅចូលជាមួយនឹងសាច់ហ្នឹងទេបងប្អូនហ្នឹងហើយយើងរោយវាពីលើអញ្ចឹងមកបាទវាមើលទៅវាឃើញតែស្អាតម្យ៉ាងដែរហើយយើងដាក់ម្ទេសមកវាតុបតែងអញ្ចឹងមកវាស្អាតដែរបាទហើយយើងចាប់ដើមលើកវាយកទៅចំហុយបាទដល់យើងប្រើឆ្នាំងហើយដាក់ទឹកតែបន្តិចមកបានហើយបងប្អូនបាទឥឡូវយើងកាច់ភ្លើងដាក់ឆ្នាំងបាទទឹកសម្រាប់ទឹកនោះបងប្អូនមិនបាច់ដាក់ច្រើនពេកទេបាទបើសិនជាយើងដាក់ទឹកច្រើនពេលដែលយើងដាក់ចានយើងចូលទៅចំហុយហើយពេលវាពុះមកវាអាចនឹងធ្វើឲ្យទឹកនឹងឡើងចូលទៅក្នុងចានពងទាយើងបាទអញ្ចឹងវាធ្វើបាត់បង់រសជាតិហើយបងប្អូនយើងត្រូវដាក់ចំហុយវារយៈពេលប្រហែលជា30នាទីហ្នឹងហើយព្រោះឯចានខ្ញុំធ្វើនេះវាធំដែរបាទហើយសម្រាប់ទឹកហ្នឹងបងប្អូនអាសាមកបើកមើលវាបាទបើយើងដុតភ្លើងខ្លាំងវាអាចនឹងធ្វើឲ្យទឹកហ្នឹងស្ងួតខ្លោចឆ្នាំងបន្ទាប់ពីបានឆ្អិនបន្តិចហើយខ្ញុំបើកឆ្នាំងហើយចាប់ផ្ដើមលាប
ពងទាបាយពងទានេះយើងយកតែផ្នែកក្រហមទេហ្នឹងហើយយើងយកមកវាកូរវាឲ្យសោះហើយយើងយកមកលាបនៅពីលើដើម្បីសោភ័ណភាពវាស្អាតបើយើងមិនលាបទេវានៅចេញសអញ្ចឹងបងប្អូនបាទយើងលាបអញ្ចឹងទៅវាស្អាតហើយណាមួយវាឈ្ងុយហងអាពងក្រហមនៅលើហ្នឹងឈ្ងុយពេលយើងញ៉ាំទៅឆ្ងាញ់ណាបាទយើងលាបវាឲ្យសោបពេញបាទនឹងទាំងអស់មកបាទពេលយើងលាបហើយយើងចាប់ផ្ដើមគ្របវាទុកវិញបាទហើយយើងដុតភ្លើងបន្តទៀតបាទយើងដុតឲ្យតវាឆ្អិនណាផ្នែកខាងលើទៀតបាទឥឡូវយើងបានឆ្អិនរួចរាល់ហើយពណ៌សតែលបាទវាចេញតែពណ៌សនៅពេលក្តៅអញ្ចឹងទេយើងទៅដាក់ចេញពីភ្លើងវាចេញពណ៌សអញ្ចឹងតែបងប្អូនទុកឲ្យវាត្រជាក់បន្តិចវាចេញមកពណ៌ក្រហមស្អាតហ្មងបងប្អូនបាទ